ទៀតហើយមិនតวนរៀបការផងតែសុកសមវតីទុំលីពាកក្នុងចិត្តលឺគូស្នេហ៍បែបនេះចង់ដឹងរឿងរ៉ាវលំអិតបើថែមយ៉ាងណាសូមទើបទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញតារាសម្ដាយនឹងពិធីការនីល្បីឈ្មោះអ្នកនាងសុកសមវតីបច្ចុប្បនតារាស្រីរូបនេះកាន់តែទទួលបានសេចក្តីសុកនិងសុភមង្គលបន្តពីជួបស្នេហ៍ពិតជាមួយកំឡោះសង្ហាលោកលីវ៉ាន់ហេត ដោយស្នេហារវាងតារាស្រីរូបនេះជាមួយគូស្នេហ៍បានតេកតងគ្នាមកជាង3ឆ្នាំហើយយ៉ាងណាមិញបើទោះបីជាអ្នកនាងសុកសមាវតីនិងគូស្នេហ៍តើបតែមានទំនាក់ទំនងស្នេហាជាមួយគ្នាបានជាង3ឆ្នាំតែស្នេហាអ្នកទាំងពីរចាន់តែផ្អែមល្ហែមយ៉ាងមានសេចក្តីសុខមិនតែប៉ុណ្ណោះតារាស្រីរូបនេះតែងតែមានដំណើរកម្សាន្តជាមួយគូស្នេហ៍ជីនីកចេះស្ដាយមួយរយៈចុងក្រោយនេះស្នេហាអ្នកនាងសុកសមាវតី កាន់តែរឿងមមជាងមុនរហូតដល់ថ្ងៃថ្មីៗនេះនាងបានបង្ខំសាគ្លីមួយបង្អួតពីដំណាក់តំណងស្នេហានាងថាស្អប់មងនិយាយមែនតាំងពីស្គាល់គ្នាមកមិនដែលឲ្យឯងពិបាកចិត្តសោះរកតែឯងរោគរឿងឈ្លោះនឹងអាបានលួចដើលេងមកដល់មកការអីមិនបានស្អប់ហួសនិយាយ តែនេះគឺជាពាក្យពេចដែលអ្នកនាងសុកស្មាវតីបានបង្ហោះនៅក្នុងបណ្ដាញសង្គមដំណេកតំណងផងដែរជាការប៉ិទ្ធណាស់ក្រោយអ្នកនាងសុកស្មាវតីបង្ហោះសារនិយាយពីតំណែងតំណងស្នេហានាងបែបនេះរួចមកហ្វេនហ្វេនជាច្រើនបាននិយាយពាក្យជួនពោទៅកាន់នាងនិងគូស្នេហ៍ឲ្យកាន់តែស្រឡាញ់គ្នាលឺដើមផងដែរចា៎ព្រមឹកដឹងឲ្យថាសុកស្មាវតីនិងគូស្នេហ៍លោកលីវ៉ាន់ហេតបានត約តងគ្នាជាង៣ឆ្នាំទៅហើយហើយអ្នកទាំងពីរតែងតែបង្ហោះរូបភាពឯមល្ហែម នឹងដំណើរកំសាន្តជាមួយគ្នាដូចជាគូស្វាមីភរិយាថ្មីអ៊ីចឹងដែលធ្វើឲ្យបੰดาហ្វេនៗជាច្រើនមានការឈុនពទៅចំពោះអ្នកទាំងពីរផងដែរតេកតងទៅនឹងពមមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតៃនិយមគ្រប់គ្រងនៅលើ FB Delinyu របស់នាងខ្ញុំប្រសិនបើលោកនាងចង់បន្តទទួលបានពមមីនថ្មីថ្មីក្តីកដៅផ្លេចផ្លែកហើយតួនហេតុការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផង តាមបីបន្តតទៅបានបໍមានថ្មីៗបន្ទានទៀតមានពិភិកសម្ដីត្រង់ຫນ້າមិនសំរុំក៏សំខាន់តៃអភ័យទោសទុកជំនន់ផងដែរជាសូមអរគុណសូមជម្រាបលា